បាទសូមជម្រាបសួរដល់បងប្អូនក្រុមជំនុំទាំងអស់គ្នាបាទជឿជាក់ថាព្រះជាម្ចាស់ទាំងបានប្រទានពរដល់បងប្អូនអរគ្នាប្រកបទៅដោយសេចក្តីសុខសាន្តពិតណាស់មួយរយៈនេះប្រហែលសប្តាហ៍នេះយើងបានមានការរវល់ជាច្រើនពិសេសទៅលើការចូលរួមបុណ្យសពទាំងក្រុមជំនុំទាំងបងប្អូនដែលលោកគ្រូអ្នកគ្រូបងប្អូនអរគ្នាស្គាល់ហើយបទចម្រៀងពិធីបុណ្យសពប្រហែលថ្ងៃនេះសឹងថាបងប្អូនចាំទៅហើយបាទពូច្រៀងពីមួយកន្លែងទៅមួយកន្លែងបាទខ្ញុំខានច្រៀងយូរហើយដល់ពេលប្រហែលថ្ងៃនេះចូលរួមរហូតចាំឥឡូវប្រហែលបទហ្នឹងបាទក៏ប៉ុន្តែព្រមទូផងបានប្រាប់បងប្អូនអ្នកគ្នាខ្ញុំឲ្យថាការទៅផ្ទះមានកន្លែងបុណ្យសពនឹងប្រសើរជាងទៅកន្លែងជប់លៀងបាទបងប្អូនឃើញបើសិនជាបងប្អូនពិចារណាអំពីចំណុចកន្លែងហ្នឹងខ្ញុំមុនចូលព្រះទូព្រះអង្គជាការលើកទឹកចិត្តដល់បងប្អូនអ្នកគ្នាបន្តិចព្រោះមិនអញ្ចឹងទេបងប្អូនពេលខ្លះអាចមានអនុបាក់ដល់ចិត្តថាទេបានជាក្រុមជំនុំយើងហើយទេបានអ្នកស្រឡាញ់ព្រះអង្គអ្នកបម្រើព្រះអង្គជួបការហ្នឹងមិនក៏គាត់ត្រូវស្លាប់អញ្ចេះមួយចំមួយអញ្ចឹងទៅប៉ុន្តែផែនការរបស់ព្រះជាម្ចាស់តែងតែល្អសម្រាប់គ្រប់គ្នាការអីក៏ដោយគឺព្រះអង្គមានពេលវេលាសម្រាប់គ្រប់កិច្ចការទាំងអស់ហើយការទៅចូលរួមបុណ្យសពវាជាអីមួយដែលរំលឹកបងប្អូនអ្នកគ្នានឹងខ្ញុំកុំឲ្យយើងភ្លេចខ្លួនបាទកុំឲ្យយើងរត់ដោយភ្លេចខ្លួនដែលដឹងថាទីកន្លែងរបស់យើងដល់ពេលមួយនឹងដល់កន្លែងនោះដូចគ្នាក៏ប៉ុន្តែផុតពីនោះទៅមានអីគេទៀតនោះគឺជារឿងដ៏សំខាន់ទៅកន្លែងខ្ញុំចូលចិត្តនិយាយតាមត្រង់ប្រាប់បងប្អូនអ្នកគ្នាចូលចិត្តទៅចូលរួមពិធីបុណ្យសពបាទកាលណាទៅរំលឹកខ្ញុំឲ្យខ្ញុំឲ្យដួងចិត្តរបស់យើងកុំឲ្យភ្លេចហើយនឹកចាំអំពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ឲ្យត្រៀមខ្លួននឹងការដើរឲ្យព្រះអង្គប្រើឬក៏ធ្វើអ្វីមួយបន្តទៅទៀតជាជាងដែលយើងរស់នៅភ្លេចខ្លួននៅលើលោកីនេះបងប្អូនដែលមានព្រះបន្ទូលព្រះអង្គសូមបានអានជាមួយនឹងខ្ញុំនៅថ្ងៃនេះនៅក្នុងព្រះគម្ពីរហេព្រើរចំពុក4ខ12ព្រះគម្ពីរហេព្រើរចំពុក4ខ12ហេព្រើរគឺនៅក្នុងព្រះគម្ពីរសញ្ញាចាស់សញ្ញាថ្មីច្រឡំសញ្ញាថ្មីចំពុក4ខ12បាទព្រះគម្ពីរហេព្រើរចំពុក4ខ12ខ្ញុំអានជូនបងប្អូនអរគ្នាពីព្រោះឯព្រះបន្ទូលនៃព្រះរស់នៅហើយពូកែផងកុំមុតជាងដាវណាមានមុខពីរទាំងឆ្លុះចូលទៅកាត់តតែកាត់ប្រលឹងនិងវិញ្ញាណហើយសន្លាក់និងខួរឆ្អឹងដាច់ពីគ្នាទាំងពិចារណាអស់ទាំងគំនិតដែលចិត្តគិតហើយដែលសម្រេចដែរសូមបងប្អូនបានសម្រុំចិត្តអធិដ្ឋានជាមួយខ្ញុំព្រះសូទូបង្គំយើងខ្ញុំអរព្រះគុណព្រះអង្គដែលភាពស្មោះត្រង់របស់ព្រះជាម្ចាស់តែងតែមានសម្រាប់យើងខ្ញុំម្នាក់បីដែរទោះបីក្នុងស្ថានភាពយ៉ាងណាក៏ដោយដែលនៅជុំវិញយើងខ្ញុំនៅក្នុងក្រុមគ្រួសារយើងខ្ញុំនៅកន្លែងការងាររបស់យើងខ្ញុំនៅក្នុងជីវិតរបស់យើងខ្ញុំនៅក្នុងដួងចិត្តរបស់យើងខ្ញុំពេលនេះក៏ដែរពីព្រោះគ្មានអីដែលអាចលាក់បាំងនៅចំពោះព្រះជាម្ចាស់បាននៅឡើយព្រះអង្គទ្រង់ជ្រាបទាំងអស់ហើយតាមរយៈព្រះបន្ទូលព្រះអង្គប្រាប់យើងខ្ញុំថាព្រះបន្ទូលព្រះអង្គពូកែព្រះបន្ទូលព្រះអង្គរស់ហើយដល់ព្រះបន្ទូលព្រះអង្គនេះជាការដែលលើកទឹកចិត្តកំសាន្តចិត្តរបស់យើងខ្ញុំពេលដែរកុំឲ្យយើងខ្ញុំភ្លេចខ្លួនតែយើងខ្ញុំនៅជាប់ជាមួយនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅជាប់ជាមួយនឹងការប្រកបនៅជាប់នៅក្នុងជំនឿដ៏ត្រឹមត្រូវនៅក្នុងការដើរជាមួយព្រះអង្គត្បិតគ្មាននរណាដែលអាចកំសាន្តចិត្តយើងខ្ញុំគ្មាននរណាដែលអាចយល់ពីយើងខ្ញុំគ្មាននរណាដែលអាចជួយយើងខ្ញុំលើសជាងព្រះជាម្ចាស់ដែលទ្រង់បានត្រាស់ហៅយើងខ្ញុំដែលទ្រង់បានហៅយើងខ្ញុំឲ្យយើងខ្ញុំបានដើរនៅក្នុងជំនឿរបស់ព្រះជាម្ចាស់ដែលទ្រង់ស្រឡាញ់យើងខ្ញុំដែលទ្រង់ស្មោះត្រង់នឹងយើងខ្ញុំមិនដែរគាត់អធិដ្ឋានសូមព្រះវិញ្ញាណបរិសុទ្ធព្រះអង្គបានគង់ជាមួយទូបង្គំបងប្អូនទូបង្គំយើងខ្ញុំគ្រប់គ្នាទូបង្គំដែលចែកចាយព្រះបន្ទូលព្រះអង្គសូមឲ្យព្រះបន្ទូលព្រះអង្គមួយផ្នែកនេះជាការលើកទឹកចិត្តកំសាន្តចិត្តប្រដៅតម្រង់បង្រៀនដល់យើងខ្ញុំតាមផ្លាតីដ៏សប្បុរសរបស់ព្រះជាម្ចាស់ដល់យើងខ្ញុំហើយបើសិនជានៅក្នុងចិត្តជីវិតរបស់ទូបង្គំយើងខ្ញុំមានអំពើបាបណាដែលព្រះអង្គទ្រង់ជ្រាបទោះបីនៅក្នុងកលុកកលៀតកន្លែងណាក៏ដោយដែលទ្រង់ជ្រាបគ្រប់ទាំងអស់សំទ្រង់ដូចជាព្រះបានអត់ទោសដល់យើងខ្ញុំសម្អាតយើងខ្ញុំដើម្បីឲ្យយើងខ្ញុំមានដួងចិត្តវិញ្ញាណដ៏ត្រឹមត្រូវដើម្បីនឹងចូលទៅចំពោះប្រវត្តិមានព្រះអង្គដោយបន្ទាបខ្លួនស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយមិនមែនគ្រាន់តែស្ដាប់ប៉ុន្តែយើងខ្ញុំផ្ចង់ចិត្តពិចារណាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដើម្បីឲ្យយើងខ្ញុំប្រុងប្រៀបខ្លួនហើយធ្វើតាមព្រះបន្ទូលព្រះអង្គមិនមែនគ្រាន់តែស្ដាប់នៅឡើយ
ទាំងទូបង្គំដែលចែកចាយព្រះបន្ទូលព្រះអង្គសូមព្រះវិញ្ញាណព្រះអង្គដឹកនាំទូបង្គំយើងខ្ញុំគ្រប់គ្នាដើម្បីយើងខ្ញុំអាចនឹងធ្វើតាមព្រះបន្ទូលហើយយល់ព្រះបន្ទូលព្រះអង្គកូនអរប្រគុណនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទបើសិនជាបងប្អូនមើលនៅក្នុងព្រះគម្ពីរហេព្រើរចំពុក4តាំងពីខាងលើមកបងប្អូននឹងឃើញពាក្យច្រើនដងដែលនិយាយអំពីការចូលទៅក្នុងទីសម្រាករបស់ព្រះជាម្ចាស់ហើយដែលខ្ញុំនិយាយពីខាងដើមបាញ់មិញថាបងប្អូនក្រុមជំនុំបានចូលរួមពិធីបុណ្យសពច្រើនកន្លែងហើយដែលយើងតែងតែប្រើពាក្យដែលយើងឮដដែលថាពួកគាត់បានចូលទៅក្នុងទីសម្រាករបស់ព្រះជាម្ចាស់គាត់បានរត់ដល់ទីប្រណាំងបញ្ចប់នីតិប្រណាំងរបស់គាត់បានសម្រាកបាទអញ្ចឹងបានជាព្រះបន្ទូលនៅខាងក្រោមខ12នេះបានប្រាប់ថាព្រះបន្ទូលមានន័យថាអ្វីដែលបានចែងពីខាងលើមកនឹងឯងរស់ហើយពូកែផងក៏មុតជាងដាវមានមុខពីរទាំងឆ្លោះចូលទៅកាត់តតែកាត់ប្រលឹងនិងវិញ្ញាណហើយសន្លាក់នឹងខួរឆ្អឹងដាច់ពីគ្នាទាំងពិចារណាអស់ទាំងគំនិតដែលចិត្តគិតហើយដើរសម្រេចដែរបងប្អូនអរគ្នាបើសិនជាបងប្អូនមើលតាំងតែពីដើមមកបងប្អូនឃើញអំពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ដ៏សកម្មនៅក្នុងជីវិតរបស់បងប្អូនអ្នកនេះខ្ញុំសកម្មនៅក្នុងប្រវត្តិសាស្ត្រមនុស្សហើយបងប្អូនបានដឹងហើយថានៅក្នុងព្រះគម្ពីរលោកុបាទចំពុក1ចំពុក2បងប្អូនឃើញថាព្រះជាម្ចាស់ទ្រង់បានបង្កើតអ្វីៗសពបែបយ៉ាងទាំងអស់ដោយព្រះបន្ទូលរបស់ព្រះជាម្ចាស់ដល់ព្រះអង្គគ្រាន់តែមានបន្ទូលការនោះក៏កើតមានឡើងមកហើយព្រះបន្ទូលរបស់ព្រះជាម្ចាស់មានតាមរយៈពួកហោរាជាច្រើនទៀតដើម្បីលើកទឹកចិត្តក្រុមជំនុំលើកទឹកចិត្តអ្នកសំណប់របស់ព្រះជាម្ចាស់ក៏ប៉ុន្តែមិនមែនគ្រាន់តែជាការលើកទឹកចិត្តប៉ុណ្ណោះទេព្រះបន្ទូលព្រះអង្គប្រដៅតម្រង់ព្រមានគេជាច្រើនដងច្រើនសារនៅក្នុងទាំងព្រះគម្ពីរសញ្ញាចាស់ទាំងនៅក្នុងព្រះគម្ពីរសញ្ញាថ្មីដែរព្រះបន្ទូលរបស់ព្រះជាម្ចាស់សំខាន់ណាស់សម្រាប់បងប្អូនទាំងគ្នាហើយនឹងខ្ញុំគ្រីស្ទបរិស័ទគ្រប់គ្នាទាំងអស់ដែលយើងតែងតែជឿជាក់ថាព្រះបន្ទូលព្រះអង្គមានអំណាចព្រះបន្ទូលព្រះអង្គធ្វើការបងប្អូនទាំងគ្នាព្រះគម្ពីរនេះមិនមែនជាសភៅធម្មតាដូចជាបងប្អូនបានអានសភៅផ្សេងទៀតនោះទេបាទខ្ញុំផ្ទាល់បងប្អូនទាំងគ្នាខ្ញុំផ្ទាល់ពិសោធន៍ជាមួយនឹងការអានព្រះបន្ទូលរបស់ព្រះជាម្ចាស់ពិសោធន៍ជាមួយនឹងការលើកទឹកចិត្តទទួលបាននៃការលើកទឹកចិត្តពីព្រះបន្ទូលរបស់ព្រះអង្គការកំសាន្តចិត្តផ្សេងតាមរយៈព្រះបន្ទូលរបស់ព្រះជាម្ចាស់អញ្ចឹងបានជាគ្រីស្ទបរិស័ទបងប្អូនទាំងគ្នាគ្រីស្ទបរិស័ទមិនអាចនិយាយថាគាត់ជាគ្រីស្ទបរិស័ទ20ឆ្នាំ30ឆ្នាំប៉ុន្តែមិនដាអានព្រះបន្ទូលសោះមិនអាចទេបាទបងប្អូនជឿព្រះអង្គប្រហែលឆ្នាំក៏ដោយបងប្អូនត្រូវតែអានព្រះបន្ទូលព្រះអង្គបងប្អូនត្រូវតែស្រឡាញ់ព្រះបន្ទូលព្រះអង្គបងប្អូនត្រូវតែស្គាល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ពីព្រោះព្រះបន្ទូលព្រះអង្គនឹងហើយតម្រង់បងប្អូនអ្នកគ្នាហើយខ្ញុំពីព្រោះព្រះបន្ទូលព្រះអង្គនឹងហើយជួយឆ្នៃបងប្អូនអ្នកគ្នាហើយនឹងខ្ញុំចឹងបានជាខ្ញុំដាក់មកជឿថាអំណាចនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយចំណុចទី1ដែលយើងមើលទាំងអស់គ្នានៅក្នុងខ12ហ្នឹងយើងមានចំណុចជាច្រើនដែលបងប្អូនអ្នកគ្នាខ្ញុំអាចរៀនបានពីព្រះបន្ទូលព្រះអង្គមកជ្រុងទៀតនៅក្នុងការដែលជួយឲ្យបងប្អូនគ្នាខ្ញុំបានរីកចម្រើននៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ប្រាប់ថាព្រះបន្ទូលនៃព្រះរស់នៅហើយពូកែផងខ្ញុំជឿជាក់ថាបងប្អូនជាច្រើនបានពិសោធន៍ការនេះព្រះបន្ទូលព្រះអង្គរស់នៅពីសង្ឃលេថា active ព្រះបន្ទូលព្រះអង្គសកម្មរស់នៅបាទរស់នៅក្នុងជីវិតរបស់យើងពូកែផងហើយខ្ញុំជឿជាក់ថាបងប្អូនអរគ្នាបានពិសោធន៍អំពីការហ្នឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់ធ្វើការនៅក្នុងចិត្តបងប្អូនអរគ្នាជាការលើកទឹកចិត្តបងប្អូនអរគ្នាហើយនឹងខ្ញុំព្រះបន្ទូលរបស់ព្រះជាម្ចាស់ខុសពីសភៅផ្សេងទៀតបងប្អូនអរគ្នាព្រះបន្ទូលព្រះអង្គកំសាន្តចិត្តយើងព្រះបន្ទូលព្រះអង្គលើកទឹកចិត្តយើងព្រះបន្ទូលព្រះអង្គរស់មានន័យថាអ្វីដែលបងប្អូនបានអានអ្វីបងប្អូនបានពិសោធន៍បងប្អូនបានឮព្រះបន្ទូលព្រះអង្គដែលតែងតែប្រាប់បងប្អូនខ្ញុំថាព្រះបន្ទូលព្រះអង្គដែលទៅឲ្យមិនដើរមកវិញទៅទេដែលអត់បង្កើតផលផ្លែនោះទេបងប្អូនឃើញទេកាលណាបងប្អូនអ្នកគ្នាស្ដាប់ដោយយកចិត្តទុកដាក់កាលណាបងប្អូនអ្នកគ្នាស្ដាប់ដោយបន្ទាបខ្លួនកាលណាបងប្អូនអ្នកគ្នាស្ដាប់ដោយប្រយ័ត្នប្រយែងហើយព្រះបន្ទូលនេះតាំងពីសញ្ញាចាស់មកព្រះជាម្ចាស់ទ្រង់បានប្រមានព្រះជាម្ចាស់ទ្រង់បានប្រាប់លើកទឹកចិត្តទៅដល់ជនជាតិអ៊ីស្រាអែលឲ្យគេនិយាយពីក្រឹតវិន័យមានថាឲ្យគេទន្ទិញចាំឲ្យគេសង្វាតឲ្យគេចងចាំហើយបើឪពុកចេះព្រះបន្ទូលព្រះអង្គចេះក្រឹតវិន័យរបស់ព្រះជាម្ចាស់មានថាឲ្យប្រាប់ទៅដល់កូនតគ្នាទៀតដើម្បីឲ្យកូននឹងចាំនឹកចាំពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ចឹងបានបងប្អូនតែឃើញជនជាតិអ៊ីស្រាអែលកូនចៅគេគ្រប់ចំនួនទាំងអស់គេយើងរាប់ទុកថាជាអ្នកដែលមានប្រាជ្ញាជាងគេឆ្លាតណាបាទពីព្រោះអីពីព្រោះគេមានព្រះបន្ទូលរបស់ព្រះជាម្ចាស់តម្រង់ផ្លូវគេមិនមែនមានថាគេបរិសុទ្ធគេអត់មានកំហុសឆ្គងនោះទេជនជាតិអ៊ីស្រាអែលគេមានកំហុសឆ្គងគេមានបញ្ហាច្រើនណាស់រហូតដល់ព្រះជាម្ចាស់ទ្រង់ហៅគេថាជាសះក្បាលរឹងផងក៏ប៉ុន្តែពីមួយពេលទៅមួយពេលមានព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាការលើកទឹកចិត្តតម្រង់គេប្រាប់គេបងប្អូនឃើញតាំងពីប្រវត្តិសាស្ត្រតាំងពីដើមមកតាំងពីលោកុបាទដល់វិវរណៈបងប្អូនតែនៅឃើញព្រះបន្ទូលរបស់ព្រះជាម្ចាស់សកម្មមានជីវិតនៅក្នុងហ្នឹងខុសពីសភៅធម្មតាបងប្អូនសភៅធម្មតាដែលបងប្អូនអានតែម្ដង2ដងយ៉ាងច្រើនឬក៏3ដងអាចជាមិនសូវមានអត្តពលលេច្រើននៅក្នុងជីវិតបងប្អូនគ្នាបងប្អូនអានជាចំណេះក៏ប៉ុន្តែព្រះបន្ទូលរបស់ព្រះជាម្ចាស់លើសពីសភៅ
លើសពីគ្រាន់តែជាចំណេះដឹងប៉ុន្តែសកម្មនៅក្នុងជីវិតបងប្អូនអរគ្នាហើយនៅខ្ញុំចឹងបានជានៅក្នុងព្រះគម្ពីរពេត្រុសខ្សែទី1ចំពុក1ខ13ប្រាប់ថាត្បិតព្រះបានបង្កើតអ្នករាល់គ្នាជាថ្មីព្រះជាម្ចាស់បានបង្កើតអ្នករាល់គ្នាជាថ្មីមិនមែនពីពូជដែលតែងតែពុករលួយនោះទេគឺពីពូជដែលមិនចេះពុករលួយវិញមិនមែនពីពូជដែលចេះតែពុករលួយទេប៉ុន្តែពីពូជដែលមិនចេះពុករលួយវិញគឺជាព្រះបន្ទូលដ៏រស់បងប្អូនឃើញទេព្រះអង្គបានបង្កើតបងប្អូនអរគ្នាតាមរយៈព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយនៅជាប់លាប់ផងហើយនៅក្នុងព្រះគម្ពីរយ៉ូហានបងប្អូនឃើញព្រះគម្ពីរយ៉ូហានចំពុក1ខ1ខ2ខ3ចុះមកបងប្អូនឃើញបានប្រាប់យើងបញ្ជាក់យើងថែមទៀតថាព្រះជាម្ចាស់ជាព្រះបន្ទូលព្រះសុគីទ្រង់គឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់អញ្ចឹងព្រះសុគីដែលជាព្រះចបុតានៃព្រះអង្គជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាអ្នកដែលលើកចិត្តកំសាន្តចិត្តបងប្អូនអរគ្នាជាព្រះចបុតានៃព្រះដ៏មានព្រះជន្មរស់ព្រះបន្ទូលរបស់ព្រះអង្គរស់សម្រាប់បងប្អូនអរគ្នាហើយនៅខ្ញុំអញ្ចឹងបានជាខ្ញុំតែងតែលើកចិត្តបងប្អូនក្រុមជំនុំទាំងអស់គ្នានិស្សិតទាំងអស់គ្នាឲ្យឧស្សាហ៍អានព្រះបន្ទូលរបស់ព្រះជាម្ចាស់ដើម្បីយើងបានស្គាល់យើងពិសោធន៍ហើយយើងទទួលបានការលើកចិត្តការបដៅតម្រង់បង្រៀនផ្សេងហើយក្នុងកាពីបានប្រាប់ឲ្យព្រះបន្ទូលព្រះមានប្រយោជន៍សម្រាប់ការរំលឹកឲ្យដឹងខ្លួនបដៅតម្រង់ជួយបងប្អូនអរគ្នាឲ្យបានកាន់តែដូចព្រះជាម្ចាស់ចាំមកខ្ញុំតែងតែនិយាយថាធ្វើម៉េចឲ្យយើងបានដូចព្រះជាម្ចាស់បើយើងអត់ដើរស្គាល់ព្រះអង្គហើយធ្វើម៉េចឲ្យយើងស្គាល់ព្រះអង្គបើយើងមិនដើរអានព្រះបន្ទូលរបស់ព្រះជាម្ចាស់ឃើញទេបងប្អូនកាលណាបងប្អូនអានព្រះបន្ទូលព្រះអង្គជាការលើកចិត្តកំសាន្តចិត្តតម្រង់បងប្អូនអរគ្នានៅខ្ញុំនៅក្នុងជីវិតបងប្អូនអរគ្នាដែលដើរជាមួយនឹងព្រះជាម្ចាស់ចឹងបានជាខ្ញុំនិយាយម្ដងហើយម្ដងទៀតមានថាគេបរិស័ទមិនអាចថាមិនអានព្រះបន្ទូលព្រះអង្គទេក៏ប៉ុន្តែមានមនុស្សជាច្រើនដែរគេអត់ជឿគេអានព្រះបន្ទូលព្រះអង្គដែរបងប្អូនផាជាធ្លាប់លឺមានអ្នកមិនជឿអ្នកសិក្សាស្រាវជ្រាវជាច្រើនគេអានព្រះបន្ទូលច្រើនណាស់គេអានច្រើនជាងបងប្អូនខ្លះទៀតក៏មិនដឹងក៏ប៉ុន្តែជីវិតរបស់គេអត់មានទទួលបានការផ្លាស់ប្ដូរអីទេហេតុអីពីព្រោះនៅក្នុងបទគម្ពីរប្រាប់ថាគេអត់អានដោយលាយជាមួយនឹងជំនឿមានតែគេអត់មានជំនឿនៅក្នុងហ្នឹងគេគ្រាន់តែអានដើម្បីគេចំណេះដឹងអត់មានជំនឿនៅក្នុងហ្នឹងអត់មានចិត្តចង់ស្វែងយល់ឬក៏មានព្រះវិញ្ញាណបរិសុទ្ធដែលនៅក្នុងគេដឹកនាំគេឲ្យគេរីកចម្រើនពិតប្រាកដនោះទេអញ្ចឹងព្រះបន្ទូលព្រះអង្គគ្រាន់តែជាចំណេះដឹងសម្រាប់គេមានអ្នកដែលអានព្រះបន្ទូលព្រះអង្គច្រើនណាស់ដែលគាត់មិនបានជឿព្រះអង្គក៏ប៉ុន្តែក៏មានអ្នកដែលមិនជឿព្រះអង្គដែរតាមរយៈព្រះបន្ទូលព្រះអង្គហ្នឹងឃើញហើយព្រះអង្គធ្វើការក្នុងចិត្តរបស់គេទទួលបានការផ្លាស់ប្ដូរគេស្គាល់ព្រះជាម្ចាស់តាមរយៈការហ្នឹងក៏មានដែរអញ្ចឹងព្រះអង្គអាចធ្វើអីគ្រប់យ៉ាងទាំងអស់តាមផាតេនឹងពេលវេលាដ៏សប្បុរសរបស់ព្រះជាម្ចាស់ចំណុចទី2ព្រះបន្ទូលថាម៉េចទៀតក៏មុតដូចជាដាវណាមានមុខពីរបងប្អូនធ្លាប់ឃើញដាវមានមុខពីរបាទដាវមានមុខពីរទាំងឆ្លោះចូលទៅកាត់ទាំងព្រលឹងហើយវិញ្ញាណហើយសន្លាក់និងខួរឆ្អឹងដាច់ពីគ្នាអូខេព្រះបន្ទូលព្រះអង្គនៅក្នុងចំណុចខ្លះប្រាប់ថាប្រៀបដូចជាដាវអញ្ចឹងមានមុខពីរនេះព្រះបន្ទូលព្រះអង្គពូកែព្រះបន្ទូលព្រះអង្គអាចធ្វើការគ្រប់បែបយ៉ាងតោះនៅក្នុងចិត្តជីវិតបងប្អូនអរគ្នាអញ្ចឹងបានជាព្រះបន្ទូលព្រះអង្គនៅក្នុងព្រះគម្ពីរអេផេសូសចំពោះ6ខ17ថាម៉េចពេលខ្លះនៅក្នុងបទគម្ពីរបានប្រាប់ថាព្រះបន្ទូលព្រះអង្គជាដាវនៃព្រះវិញ្ញាណអេផេសូសចំពោះ6ខ17ថាម៉េចចូលយកសេចក្តីសង្គ្រោះទុកជាមួកសឹកនិងដាវរបស់ព្រះវិញ្ញាណដែរគឺជាព្រះបន្ទូលបងប្អូនឃើញទេអញ្ចឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់ដូចជាដាវអញ្ចឹងណាចាំបានបងប្អូនខ្លះថាអូនៅពេលខ្ញុំអានព្រះបន្ទូលព្រះអង្គខ្ញុំស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់បងប្អូនខ្លះថាចំណុចហ្នឹងជាការលើកទឹកចិត្តដល់បងប្អូនអរគ្នាក៏ប៉ុន្តែបងប្អូនខ្លះថាអូលោកគ្រូដូចជាស្អីមួយចាក់នៅក្នុងចិត្តរបស់ខ្ញុំអញ្ចឹងបងប្អូនមួយចំនួនប្រហែលជាធ្លាប់ពិសោធន៍ការហ្នឹងវាដូចជាដាវដែលចាក់ទៅក្នុងចិត្តជីវិតរបស់យើងឲ្យអ្វីដែលជារនាំងអ្វីដែលជាអំពើបាបអ្វីដែលជាចំណុចដែលមិនត្រឹមត្រូវនោះដូចជាដាវព្រះបន្ទូលរបស់ព្រះជាម្ចាស់ក៏ប៉ុន្តែបងប្អូនកណ្ដាលឮព្រះបន្ទូលព្រះអង្គប្រៀបដូចជាដាវក៏ដោយចាក់ធ្លុះចូលទៅក្នុងចិត្តជីវិតបងប្អូនអរគ្នានៅចំណុចណាមួយនៅក្នុងជីវិតបងប្អូនអរគ្នាក៏ដោយសូមឲ្យបន្ទាបខ្លួនឲ្យទទួលនៅព្រះបន្ទូលរបស់ព្រះជាម្ចាស់កុំរំទុកថានេះជាអីដែលព្រះជាម្ចាស់បន្ទោសខ្ញុំធ្វើបាបខ្ញុំប៉ុន្តែគឺជាអីមួយដែលព្រះជាម្ចាស់ទ្រង់ស្រឡាញ់បងប្អូនអរគ្នាហើយចង់នាំចង់តម្រង់បងប្អូនអរគ្នាឲ្យដើរនៅក្នុងផ្លូវដ៏ត្រឹមត្រូវនៅក្នុងដំណើរដែលដើរជាមួយនឹងព្រះជាម្ចាស់នៅក្នុងជំនឿដែលបងប្អូនប្រកបជាមួយនឹងព្រះអង្គបងប្អូននៅចាំនៅពេលដែលអរិយល្បួងព្រះយេស៊ូវគ្រីស្ទមាន3ចំណុចដែលអរិយល្បួងព្រះយេស៊ូវគ្រីស្ទពេលដែលព្រះអង្គចាប់ផ្ដើមពន្ធកិច្ចដំបូងបងប្អូនមើលឃើញនៅក្នុងព្រះគម្ពីរម៉ាថាយចំពុក4ខ1រហូតដល់ខ11បងប្អូនឃើញពីអរិយដែលវាល្បួងព្រះយេស៊ូវគ្រីស្ទទី1វាល្បួងយ៉ាងម៉េចបងប្អូននៅពេលដែលព្រះអង្គអធិដ្ឋាននៅលើភ្នំត្រូវអរិយល្បួង40យប់40ថ្ងៃតមកទៀតអាហាឃើញទេព្រះអង្គឃ្លានអញ្ចឹងអរិយវាល្បួងព្រះអង្គថាបើអ្នកពិតជាព្រះរាជបុត្រានៃព្រះមែនចូលធ្វើដុំថ្មនេះ
ឲ្យទៅជានំប៉័ងទី1ទី2បើសិនជាអ្នកពិតជាព្រះបុត្រានៃព្រះមែនណាឲ្យលោតពីលើដបូលព្រះវិហារនឹងមកថានឹងមានព្រះបន្ទូលវាប្រាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៀតថានឹងមានទេវតារបស់ព្រះជាម្ចាស់មកត្រូវអ្នកនឹងដៃមិនឲ្យជើងអ្នកទង្គិចនឹងថ្មទី3អរិយវិលួងយ៉ាងម៉េចទៀតបាទឲ្យស្រីល្អឲ្យនគរទាំងអស់ឲ្យតែថ្វាយបង្គំខ្ញុំឲ្យទៅអ្នកទាំងអស់ក៏ប៉ុន្តែចំណុចទាំង3នោះបងប្អូនឃើញទេចំណុចទាំង3នោះព្រះអង្គប្រើដាវប្រយុទ្ធបើនិយាយរឿងដាវគឺនិយាយពីការប្រយុទ្ធចាប់ចាក់បងប្អូនឃើញទេចឹងបានជានៅក្នុងចំណុចនីមួយៗដែលអរិយលបួងព្រះយេស៊ូវគ្រីស្ទព្រះអង្គតែងតែមានបន្ទូលនៅក្នុងខ4ថាមានសេចក្តីចែងទុកមកដូចនេះបងប្អូនឲ្យអានតទៅទៀតនៅក្នុងម៉ាថាយចំពុក4ខ1រហូតដល់ខ11នៅពេលដែលអរិយលបួងចំណុចនីមួយៗគឺព្រះអង្គតែងតែមានបន្ទូលថាមានសេចក្តីចែងទុកមកដូចនេះខ7មានសេចក្តីចែងទុកមកដូចនេះទៀតណ៎បងប្អូនឃើញទេខ10ត្បិតមានសេចក្តីចែងទុកមកថាណ៎បងឃើញទេព្រះអង្គប្រើព្រះបន្ទូលរបស់ព្រះជាម្ចាស់ដូចជាដាវចឹងប្រយុទ្ធអរិយវាប្រើព្រះបន្ទូលបងដែរពេលខ្លះវាប្រើព្រះបន្ទូលបងដែរវាលបួងវាប្រើកំណត់បោកប្រឆោតទៅផ្សេងមកអញ្ចឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់ប្រៀបដូចជាដាវមានន័យថាជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ប្រៀបដូចជាដាវដើម្បីឲ្យយើងបងប្អូនគ្នាអញ្ចឹងបានជាបងប្អូនដែលស្គាល់ព្រះអង្គហើយធ្វើម៉េចបងប្អូនអាចប្រើដាវនឹងប្រយុទ្ធជាមួយនឹងអីដែលបំភាន់បងប្អូនគ្នាបំភ័យបងប្អូនអរគ្នាតាមរយៈរូបភាពផ្សេងមកកាន់តិចមកកាន់គំនិតចិត្តជីវិតបងប្អូនអរគ្នាធ្វើម៉េចបើបងប្អូនអត់មានដាវផងណាបងប្អូនអត់ស្គាល់ព្រះបន្ទូលព្រះអង្គបងប្អូនអត់ចាំព្រះបន្ទូលរបស់ព្រះជាម្ចាស់ផងបងប្អូនធ្វើម៉េចអាចនឹងប្រយុទ្ធបានបងប្អូនឃើញបងប្អូនមើលព្រះយេស៊ូវគ្រីស្ទទ្រង់ជាគំរូព្រះអង្គចាំព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះអង្គជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ប៉ុន្តែសម្រាប់បងប្អូនអរគ្នានឹងខ្ញុំកាន់តែត្រូវការព្រះបន្ទូលព្រះអង្គទៀតមានន័យថាបងប្អូនត្រូវស្គាល់ព្រះបន្ទូលព្រះអង្គអានព្រះបន្ទូលព្រះអង្គឲ្យបានច្រើនហើយបើសិនជាមួយជីវិតបងប្អូនមិនអានព្រះបន្ទូលព្រះអង្គចាប់ម្ដងទេថាជាគួរពិចារណាបងប្អូនគួរអានព្រះបន្ទូលព្រះអង្គឲ្យបានច្រើនយ៉ាងហោចណាស់បានចប់ម្ដង2ដង3ដង4ដងបានកាន់តែច្រើនហើយនៅពេលដែលមានបញ្ហាប្រឈមជួបភ្លាមមកកាន់ជីវិតបងប្អូនអរគ្នាចឹងបានបងប្អូនខ្លះគាត់ទទួលការលើកទឹកចិត្តគាត់លឺព្រះបន្ទូលព្រះអង្គហេតុអីព្រោះគាត់ធ្លាប់អានព្រះបន្ទូលព្រះអង្គគាត់ថាកន្លែងហ្នឹងលើកទឹកចិត្តគាត់នៅពេលគាត់ជួបបញ្ហាជួបភ្លាមផ្សេងព្រះបន្ទូលកន្លែងហ្នឹងលើកទឹកចិត្តគាត់ប្រើដាវនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ប្រយុទ្ធប្រឆាំងជាមួយនឹងវិញ្ញាណអាក្រក់ជាមួយនឹងការបោកបញ្ឆោតផ្សេងដល់ចូលមកក្នុងជីវិតបងប្អូនអរគ្នាហើយសូម្បីតែអរិយក៏វាប្រើព្រះបន្ទូលព្រះអង្គវាបំភ្លៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែរបងប្អូនឃើញទេអញ្ចឹងទម្រាំបងប្អូនដែលមិនស្គាល់ព្រះបន្ទូលព្រះអង្គទៅទៀតយើងមិនជឿទៅលើចំណុចតើវាបោកបញ្ឆោតហ្នឹងនៅពេលដែលយើងអត់ស្គាល់យល់ច្បាស់នៅព្រះបន្ទូលរបស់ព្រះជាម្ចាស់ក៏ប៉ុន្តែដាវនេះក៏យើងមិនមែនទោះបីថាព្រះបន្ទូលព្រះអង្គជាដាវប៉ុន្តែមិនមែនយើងយកដាវទៅចាក់គ្នាលេងទេបងប្អូនអរគ្នាពេលខ្លះយើងអាចប្រើដាវព្រះបន្ទូលព្រះអង្គទៅចាក់គ្នាយើងទៅផ្កើនគ្នាយើងទៅផ្ញើសារនឹងនេះគ្នាអត់ទេប៉ុន្តែសូមឲ្យជាដាវដែលប្រយុទ្ធនៅខ្មាំងសត្រូវរបស់យើងពិតប្រាកដដល់បំភាន់ដល់បំភ្លៃដល់នាំឲ្យយើងវង្វេងណាឲ្យយើងប្រើហើយប្រើព្រះបន្ទូលព្រះអង្គជាការលើកចិត្តបដាតម្រង់ត្រឹមត្រូវតាមក្បួននៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ប្រាប់យើងឲ្យយើងធ្វើបានជានៅក្នុងព្រះគម្ពីរកិច្ចការចំពុក2ខ37បងប្អូននៅក្នុងសាច់រឿងនេះបងប្អូនឃើញអំពីបន្ទាប់ពីគេបានពេញដោយការចាប់បំពេញពីព្រះវិញ្ញាណបរិសុទ្ធពេត្រុសជាអ្នកដែលក្លាហានជាងគេក៏បានងើបឡើងប្រកាសព្រះបន្ទូលព្រះអង្គផ្សាយដល់ឲ្យមនុស្សជាច្រើនទៀតបានឮព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយបងប្អូននៅពេលដែលគេឮព្រះបន្ទូលព្រះអង្គបងប្អូនឃើញបងប្អូនចាំពាក្យថាព្រះបន្ទូលព្រះអង្គជាដាវនៅពេលដែលគេឮព្រះបន្ទូលព្រះអង្គនៅក្នុងសាច់រឿងនេះព្រះគម្ពីរកិច្ចការចំពុក2ខ37ពេត្រុសនៅពេលគាត់ពេញដោយព្រះវិញ្ញាណបរិសុទ្ធគាត់ប្រកាសព្រះបន្ទូលរបស់ព្រះអង្គយ៉ាងម៉េចអ្នកដែលស្ដាប់ព្រះបន្ទូលព្រះអង្គគេយ៉ាងម៉េចបងប្អូនខ37ថាកាលគេឮនោះគេមានសេចក្តីចាក់ចុចក្នុងចិត្តបងប្អូនឃើញទេឮគេបងប្អូនឮព្រះបន្ទូលរបស់ព្រះជាម្ចាស់ក៏សួរពេត្រុសនិងពួកសាវកឯទៀតថាបងប្អូនអើយតើយើងខ្ញុំត្រូវធ្វើដូចម្ដេចអូខេគេចាប់ផ្ដើមសួរឮព្រះបន្ទូលព្រះអង្គហើយព្រះបន្ទូលចាក់ចុចបើនៅក្នុងភាសាអង់គ្លេសថា cut to the heart កាត់ទៅក្នុងចិត្តហ្មងបើយើងមើលខ្មែរចាក់ទេប៉ុន្តែភាសាអង់គ្លេសគឺកាត់ចូលទៅក្នុងចិត្តជីវិតរបស់គេនៅពេលគេឮព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយគេចាប់បានឆ្លើយតបទៅនឹងព្រះបន្ទូលរបស់ព្រះអង្គតើឲ្យយើងខ្ញុំធ្វើយ៉ាងដូចម្ដេចហើយបន្ទាប់ពីហ្នឹងទៅគេបានទទួលព្រះបន្ទូលរបស់ព្រះជាម្ចាស់គេបានទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះរបស់គេបងប្អូនឃើញទេព្រះបន្ទូលរបស់ព្រះម្ចាស់ចាក់ទៅក្នុងចិត្តជីវិតរបស់គេដូចជាដាវអញ្ចឹងដាវនៃព្រះវិញ្ញាណគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់បងប្អូនឃើញចឹងបានបងប្អូនប្រើព្រះបន្ទូលព្រះអង្គមិនមែនគ្រាន់ស្គាល់ព្រះបន្ទូលព្រះអង្គចេះព្រះបន្ទូលព្រះអង្គមិនមែនគ្រាន់តែការពារខ្លួនឯងទេប៉ុន្តែអាចជួយដល់អ្នកដទៃទៀតបានថែមទៀតផងការពារបើសិនជាបងប្អូនជាអ្នករងនាំការពារកូនជារបស់ព្រះជាម្ចាស់ការពារខ្លួនឯងព្រះបន្ទូលរបស់ព្រះជាម្ចាស់សំខាន់សម្រាប់បងប្អូនអ្នកគ្នាហើយខ្ញុំមានអំណាច
ប្រោះលួសមានអំណាចក្នុងការស្អាងចិត្តបងប្អូននៅគ្នាខ្ញុំមានអំណាចក្នុងការដាក់ឆ្នៃជីវិតបងប្អូននៅគ្នានៅខ្ញុំចឹងបានជាមានបេសកជនខ្ញុំធ្លាប់ឮទីបន្ទាប់របស់គាត់ជាច្រើនបងប្អូនគាត់មិនមែនគាត់ចង់ដឹងថាគាត់ទៅណាខ្ញុំធ្លាប់ឮបេសកជនម្នាក់គាត់បាននិយាយជាមួយខ្ញុំគាត់ថាគាត់ចង់ដឹងថាគាត់ព្រះអង្គចង់ឲ្យគាត់ទៅណាហើយគាត់ឬក៏បំរើអីមួយហើយគាត់មិនដឹងទៅម៉េចគាត់អានព្រះបន្ទូលព្រះអង្គហើយតាមរយៈព្រះបន្ទូលរបស់ព្រះចេះនោះប្រាប់គាត់ឲ្យគាត់សម្រេចចិត្តដោយច្បាស់លាស់ក្នុងការដែលបំរើព្រះចម្ចាស់ឬក៏ទៅកន្លែងណាមួយឬក៏ចុះបេសកកម្មអីមួយនេះព្រះបន្ទូលព្រះអង្គតម្រង់គាត់ប្រាប់គាត់លើកទៅចិត្តគាត់ជួយគាត់ព្រះបន្ទូលព្រះអង្គរស់ហើយពូកែផងចឹងបាននៅក្នុងចំណុចកន្លែងនេះបងប្អូននេះនៅពេលដែលពេលទោះកំសែងល្អដែលប្រើព្រះបន្ទូលរបស់ព្រះចម្ចាស់មានមនុស្សជាច្រើនទទួលនឹងការចាក់ចុចនៅក្នុងចិត្តហើយគេពិចារណាព្រះបន្ទូលព្រះចម្ចាស់ពិតណាស់មិនមែនដោយសារអ្នកដែលនិយាយនោះទេប៉ុន្តែដោយសារអំណាចនៃព្រះវិញ្ញាណបរិសុទ្ធដែលគង់នៅក្នុងគាត់ឬក៏តាមរយៈព្រះបន្ទូលព្រះអង្គនឹងឯងធ្វើការនៅក្នុងចិត្តជីវិតរបស់ពួកគាត់ទាំងអស់គ្នាមិនមែនដោយគេប៉ិនប្រសពក្នុងការប្រើពាក្យសម្ដីនោះទេចំណុចចុងក្រោយទី3ទាំងពិចារណាព្រះបន្ទូលនឹងដដែលទាំងពិចារណាអស់ទាំងគំនិតដែលចិត្តគិតហើយដែលចិត្តគិតហើយដែលសម្រេចដែរនេះព្រះបន្ទូលរបស់ព្រះចម្ចាស់ពិចារណាអស់ទាំងចិត្តអស់ទាំងគំនិតគិតនៅក្នុងជីវិតបងប្អូនគ្នាខ្ញុំមកដល់កន្លែងនេះខ្ញុំនឹកឃើញរឿងមួយបងប្អូនគ្នាជាឲ្យមួយលើកទឹកចិត្តបងប្អូនគ្នាខ្ញុំដែរការពីខ្ញុំជឿព្រះអង្គដំបូងថ្ងៃមួយខ្ញុំកំពុងតែគឺជឿព្រះអង្គដំបូងហើយកំពុងធ្វើដំណើរទៅចូលរួមសិក្ខាសាលាមួយហើយខ្ញុំមានបន្ទុកមួយនៅក្នុងចិត្តខ្វាយខ្វល់រឿងមួយនៅក្នុងចិត្តនឹងខ្លាំងមែនតើមិនដឹងថាធ្វើយ៉ាងម៉េចពិបាកចិត្តហ៎ខ្ញុំជឿព្រះអង្គដំបូងដល់ទៅពេលហើយខ្ញុំមានតែប្រាប់ពីណាធម្មតាយើងទីមួយមិនស្គាល់គេទៅចូលរួមសិក្ខាសាលានៅឆ្ងាយគ្មានណាស្គាល់ខ្ញុំទេខ្ញុំទៅជាមួយគ្នាយើងមែនក៏ប៉ុន្តែគ្មានអ្នកណាដឹងព្រោះខ្ញុំមិនបានប្រាប់គេក៏មិនអ្នកដែលកន្លែងនៅខ្ញុំទៅចូលរួមក៏ឆ្ងាយស្ទើរតែអ្នកដែលយើងអត់ស្គាល់ទាំងអស់គ្រូគម្រាដែលចែកចាយព្រះបន្ទូលព្រះអង្គកាន់តែមិនស្គាល់ខ្ញុំទៅទៀតព្រោះខ្ញុំទៅលើកទី1ទៅចូលរួមសិក្ខាសាលាការទៅជឿព្រះអង្គដំបូងហើយបន្ទុកនឹងមួយចងល់នឹងមួយក្នុងចិត្តរបស់ខ្ញុំបងប្អូនគ្រាន់តែទៅអង្គុយនៅកន្លែងនឹងពុកលោកគ្រូគាត់ចែកចាយព្រះបន្ទូលនឹងគាត់ហាមាត់ចែកចាយព្រះបន្ទូលភ្លាមព្រះបន្ទូលនឹងចំមកចំណុចរបស់ខ្ញុំនឹងតែម្ដងឃើញទេអ្នកផ្សេងគេយ៉ាងម៉េចខ្ញុំមិនខ្វល់ទេព្រះអង្គប្រហែលជាមិនខ្វល់ពីអ្នកផ្សេងទេប៉ុន្តែព្រះអង្គដឹងខ្ញុំកន្លែងហ្នឹងដាក់ព្រះបន្ទូលពុបមកចំកន្លែងហ្នឹងមកគាត់ឡើងចែកចាយភ្លាមចំចំណុចរបស់ខ្ញុំតែម្ដងគ្មានអ្នកណាដឹងទេគ្មានអ្នកណាយល់ទេមានតែខ្ញុំម្នាក់ដែលដឹងមានតែខ្ញុំម្នាក់ពេលហ្នឹងដែលអរគុណព្រះជាម្ចាស់ទទួលបានការលើកទឹកចិត្តទទួលបានបដៅតម្រង់ទទួលបាននៅពន្លឺបំភ្លឺផ្លូវហើយក្នុងព្រះគម្ពីរក្នុងកាមបងប្អូនចាំព្រះបន្ទូលហ្នឹងហើយព្រះបន្ទូលបងប្អូនដូចជាចង្គៀងបំភ្លឺផ្លូវជើងពន្លឺបំភ្លឺផ្លូវជើងបងប្អូនឃើញទេបាទនៅក្នុងចំណុចហ្នឹងថាម៉េចទាំងពិចារណាអស់ទាំងកំណត់គិតដើរចិត្តគិតដើរសម្រេចណាសំបីតែចិត្តរបស់យើងគិតយើងមិននិយាយចេញមកផងព្រះបន្ទូលបងដឹងព្រះជាម្ចាស់ទ្រង់ដឹងប្រើព្រះបន្ទូលបងជាការលើកទឹកចិត្តបំរុងយើងបាទគ្មានអ្នកណាដឹងទេគ្មានណាយល់ទេគ្មានណានេះពីកិច្ចការហ្នឹងទេប៉ុន្តែព្រះជាម្ចាស់ទ្រង់ជ្រាបហើយព្រះអង្គប្រើអ្នកសំណប់របស់ព្រះជាម្ចាស់អ្នកបម្រើព្រះអង្គណាមួយដើម្បីលើកទឹកចិត្តបងប្អូនខ្ញុំដោយប្រយោជន៍ចឹងមកខ្ញុំអរប្រគុណព្រះជាម្ចាស់ចឹងបានខ្ញុំចាត់ទុកថាព្រះបន្ទូលព្រះអង្គសំខាន់ណាស់នៅក្នុងជីវិតរបស់ខ្ញុំហើយមិនមែនអានព្រះបន្ទូលព្រះអង្គមានន័យថាតលគ្រូគម្រាបានអានព្រះបន្ទូលព្រះអង្គនេះពីព្រោះតែជាគ្រូគម្រាពីព្រោះតែជាអ្នកដឹកនាំចឹងត្រូវតែអានព្រះបន្ទូលព្រះអង្គមិនមែនចឹងបងប្អូនការអានព្រះបន្ទូលរបស់ព្រះជាម្ចាស់ត្រូវតែជាកិច្ចការរបស់បងប្អូនត្រូវធ្វើដោយចូលចិត្តដោយពេញចិត្តដោយចង់ធ្វើដោយសង្វាតចង់ស្គាល់ព្រះជាម្ចាស់ផ្ទាល់ខ្លួនជាមួយនឹងព្រះអង្គតែម្ដងមិនមែនដោយព្រោះបងប្អូនជាអ្នកដឹកនាំមិនមែនដោយព្រោះបងប្អូនត្រូវមកពហិមិនមែនដោយព្រោះគ្រូគម្រាក៏ប្រាប់ឲ្យអានខ្ញុំចេះតែអានទៅអត់ទេពីព្រោះព្រះបន្ទូលព្រះអង្គរស់ព្រះបន្ទូលព្រះអង្គលើកចិត្តព្រះបន្ទូលព្រះអង្គតម្រង់បងប្អូននៅគ្នានេះខ្ញុំហើយប្រហែលជាមានជំនឿសាសនាផ្សេងទៀតបងប្អូនគេអានទាំងមិនយល់ផងប៉ុន្តែព្រះបន្ទូលព្រះអង្គអត់ឲ្យបងប្អូននៅគ្នាពិបាកទេអ្នកក្រក៏អានយល់អ្នកចេះតិចក៏អានយល់អ្នកមានក៏អានយល់អ្នកប្រាជ្ញក៏អានយល់អ្នកមិនប្រាជ្ញក៏អានយល់អ្នកជនសាមញ្ញធម្មតាប្រុសស្រីក៏ដោយអ្នកណាក៏អាចអានបានដែរព្រះបន្ទូលរបស់ព្រះម្ចាស់អត់ពិបាកទន្ទិញអត់ពិបាកឆ្ងល់អត់ពិបាកអីដែលមិនអាចយល់បានទេល្មមណាបងប្អូនអាចយល់ទទួលនឹងការលើកចិត្តបានចឹងបានជាគ្មានអីដែលអាចលាក់នៅព្រះចម្ចាស់បានទេព្រះបន្ទូលព្រះអង្គប្រកាសច្បាស់នៅក្នុងជីវិតរបស់បងប្អូនគ្នានេះខ្ញុំចឹងបានជានៅក្នុងទំនុកដង្កើងចំពុក139ខ7ដល់ខ12ខ្ញុំអានឲ្យបងប្អូនគ្នានៅពេលស្ដេចដាវីតក៏ថាគ្មានអីដែលអាចលាក់ចំពោះប្រវត្តិមានព្រះអង្គបានថាម៉េចក៏ថាតើទូបង្គំនឹងទៅឯណាឲ្យរួចពីព្រះវិញ្ញាណទ្រង់តើនឹងរត់ទៅឯណាឲ្យរួចពីព្រះភ័ក្ត្រទ្រង់ទោះបើទូបង្គំនឹងឡើងទៅស្ថានសួគ៌ក៏មានទ្រង់សន្ធិដ្ឋនៅទីនោះទោះបើទូបង្គំនឹងរៀបដំណេកនៅស្ថានឃុំព្រលឹងមនុស្សស្លាប់នោះក៏ឃើញទ្រង់សន្ធិដ្ឋនៅដែរខ9ទោះបើទូបង្គំនឹងយកស្លាប់នេះ
បច្ចុកាហោះទៅអាទីបំផុតនៃសមុទ្រខ10គង់តែព្រះហស្ថទ្រង់នឹងនាំទូបង្គំទៅទីនោះហើយព្រះហស្ថស្ដាំទ្រង់នឹងក្តាប់ទូបង្គំដែរខ11បើទូបង្គំថាសេចក្តីងងឹតនឹងក្របបាំងទូបង្គំជាប្រកាសហើយពន្លឺដែលភ្លឺនៅជុំវិញទូបង្គំនឹងត្រឡប់ទៅជាយប់វិញខ12ដូច្នេះទាំងសេចក្តីងងឹតនោះឯងមិនលាក់ពីទ្រង់ឡើយនោះទាំងយប់ក៏ភ្លឺដូចជាពេលថ្ងៃដែរឯសេចក្តីងងឹតនិងពន្លឺភ្លឺនោះស្មើគ្នានៅចំពោះទ្រង់បងប្អូនឃើញទេមានអីដែលអាចលាក់បាំងនៅចំពោះព្រះជាម្ចាស់បានទេទាំងប្រវត្តិមានព្រះអង្គផ្ទាល់ទាំងព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលធ្វើការក្នុងជីវិតបងប្អូនគ្នាហើយព្រះជាម្ចាស់ប្រើព្រះបន្ទូលព្រះអង្គសកម្មណាបងប្អូនគ្នានៅក្នុងជីវិតបងប្អូនគ្នានៃខ្ញុំដែលស្គាល់ព្រះអង្គអញ្ចឹងបានជាបងប្អូនព្រះបន្ទូលព្រះអង្គបងប្អូនសង្វាតអានសង្វាតឲ្យមានបងប្អូនណាអត់មានព្រះគម្ពីរសូមសង្វាតឲ្យមានព្រះបន្ទូលព្រះអង្គហើយបង្កើតទម្លាប់អានព្រះបន្ទូលព្រះអង្គជាប្រចាំថ្ងៃផ្ទាល់ខ្លួនជាក្រុមជាគ្រួសារអានព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយខ្ញុំជឿជាក់ថាអ្នកណាដែលអានព្រះបន្ទូលព្រះអង្គចំណាយពេលអានព្រះបន្ទូលព្រះអង្គបានច្រើនជីវិតគេរីកចម្រើនពីមួយពេលទៅមួយពេលគេកាន់តែដូចព្រះជាម្ចាស់អេយ៉ាបតគេកាន់តែមើលទៅដូចជាព្រះយេស៊ូវគ្រីស្ទគេចាំខ្ញុំតែនិយាយថាបងប្អូនស្រឡាញ់ព្រះអង្គយ៉ាងម៉េចបើមិនស្គាល់ព្រះអង្គផងឃើញទេហើយធ្វើម៉េចស្គាល់ព្រះអង្គបើមិនតែអានព្រះបន្ទូលព្រះអង្គផងបាទមួយឆ្នាំអានម្ដងឲ្យបានបាទ3-4 ខែអានម្ដងបានឬក៏អានតើមានបញ្ហាអត់ទេសូមចូលទៅចំពោះប្រវត្តិមានព្រះអង្គអានព្រះបន្ទូលព្រះអង្គឲ្យបានច្រើនគ្រប់ពេលវេលាទាំងអស់តាមដែលអាចធ្វើទៅបានបើកើតទៅជាទម្លាប់នៃការស្រឡាញ់អានព្រះបន្ទូលរបស់ព្រះជាម្ចាស់ប្រាប់កូនប្រាប់ចៅតគ្នាទៀតឲ្យអានព្រះបន្ទូលព្រះអង្គអញ្ចឹងព្រះបន្ទូលព្រះអង្គពូកែព្រះបន្ទូលព្រះអង្គរស់ព្រះបន្ទូលព្រះអង្គមានដោយអំណាចក្នុងការផ្លាស់ប្ដូរលើកទឹកចិត្តកំសាន្តចិត្តបងប្អូនគ្នានៃខ្ញុំចំណុចឲ្យបងប្អូនគ្នាខ្ញុំពិចារណាឲ្យជាសំណួរ3ដល់បងប្អូនគ្នាតើបងប្អូនជឿលើព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែរទេបងប្អូនជឿលើព្រះបន្ទូលព្រះអង្គអត់តើបងប្អូនស្រឡាញ់ព្រះបន្ទូលទ្រង់ទេបាទជឿស្រឡាញ់នេះបងប្អូនសូមអានព្រះបន្ទូលរបស់ព្រះជាម្ចាស់ឲ្យបានច្រើនហើយបើសិនជាបងប្អូនជឿហើយស្រឡាញ់ហើយតើបងប្អូនស្ដាប់តាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែរទេបាទស្ដាប់ហ៎ស្ដាប់ខ្លះបាទឥឡូវនេះបងប្អូនទាំងអស់គ្នាមកម្ដងទៀតបងប្អូនស្ដាប់តាមព្រះបន្ទូលព្រះអង្គទេបាទបងប្អូននិយាយទៅកាន់ព្រះអង្គខ្លួនឯងណាបងប្អូនបាទស្ដាប់ពីព្រោះព្រះបន្ទូលព្រះអង្គពេលខ្លះមិនមែនផ្អែមគ្រប់ពេលនោះទេបាទពេលខ្លះជូរដែរសម្រាប់បងប្អូនអរគ្នាពីព្រោះព្រះបន្ទូលព្រះអង្គពេលខ្លះប្រដៅតម្រង់បងប្អូនអរគ្នាបាទមិនមែនផ្អែមដូចតែខ្មុំគ្រប់ពេលវេលាទេប៉ុន្តែបើសិនបងប្អូនយល់ព្រះបន្ទូលព្រះអង្គទោះបីនៅក្នុងរូបភាពណាក៏ដោយព្រះអង្គប្រដៅតម្រង់ព្រះអង្គនាំព្រះអង្គបន្ទោសបងប្អូនអរគ្នាដែរបើបងប្អូនយល់ព្រះបន្ទូលព្រះអង្គក៏រាប់ទុកថាជាផ្អែមសម្រាប់បងប្អូនគ្រប់កលៈទេសៈដែរតែបើបងប្អូនអត់យល់ទេបងប្អូនថាមិនក៏ព្រះអង្គបន្ទោសខ្ញុំហើយក្នុងបទគម្ពីរប្រាប់ថាព្រះអង្គស្រឡាញ់យើងបានព្រះអង្គបន្ទោសយើងណ៎ឃើញទេបាទព្រះអង្គស្រឡាញ់យើងបានព្រះអង្គប្រាប់ព្រះបន្ទូលព្រះអង្គបន្ទោសយើងប្រដៅតម្រង់យើងកំសាន្តចិត្តដល់យើងឬមួយក៏ចង់ថាព្រះអង្គទូបង្គំមិនត្រូវការហ្នឹងទេទូបង្គំចង់បានតែផ្អែមទេនោះមិនមែនទេបងប្អូនបើព្រះអង្គជាឪពុកបងប្អូនអរគ្នាព្រះអង្គមានពេលដែលកំសាន្តចិត្តលើកទឹកចិត្តបងប្អូនអរគ្នាមានពេលដែលព្រះអង្គបន្ទោសបងប្អូនអរគ្នាដោយសេចក្តីស្រឡាញ់ដល់មកពីព្រះជាម្ចាស់ដែរដូច្នេះបើសិនជាមានព្រះបន្ទូលណាមួយជាការចាក់ចុចនៅក្នុងចិត្តបងប្អូនអរគ្នាបដៅតម្រង់បងប្អូនអរគ្នាសូមរាប់ទុកថាជាប្រពោរាប់ទុកថាជាកិត្តិយសដល់ព្រះអង្គស្រឡាញ់ខ្ញុំសូមបានសម្រុំចិត្តអធិដ្ឋានជាមួយខ្ញុំព្រះយេស៊ូវទូបង្គំយើងខ្ញុំអរព្រគុណព្រះអង្គសម្រាប់ព្រះបន្ទូលព្រះអង្គដែលជាថ្មីម្ដងទៀតលើកទឹកចិត្តយើងខ្ញុំឲ្យយើងខ្ញុំបានស្រឡាញ់ព្រះបន្ទូលព្រះអង្គពិតព្រះបន្ទូលព្រះអង្គនៅរស់ពូកែមានគ្រប់ដោយអំណាចបជាស្ដាដើម្បីជួយស្អាងចិត្តយើងខ្ញុំព្រះបន្ទូលព្រះអង្គក៏ជ្រាបគ្រប់ទាំងអ្វីដែលនៅក្នុងចិត្តជីវិតរបស់យើងខ្ញុំទោះបីយើងខ្ញុំមិនទាន់និយាយផងពេលដែលយើងខ្ញុំអរព្រគុណព្រះអង្គសូមជួយយើងខ្ញុំបើសិនយើងខ្ញុំខ្ជិលនឹងការអានព្រះបន្ទូលព្រះអង្គឬក៏មិនបានអានព្រះបន្ទូលព្រះអង្គបានទៀងទាត់ឬបានច្រើនសូមផងនៃព្រះបានជួយយើងខ្ញុំព្រះវិញ្ញាណបានបំពេញយើងខ្ញុំឲ្យយើងខ្ញុំមានដួងចិត្តស្រែកឃ្លានក្នុងការដែលចង់អានព្រះបន្ទូលព្រះអង្គប្រកបជាមួយព្រះបន្ទូលព្រះអង្គរាល់ថ្ងៃហើយបើមានចំណុចកន្លែងណាដែលយើងខ្ញុំមិនអាចធ្វើបានព្រះវិញ្ញាណព្រះអង្គគង់ជាមួយយើងខ្ញុំជួយយើងខ្ញុំហើយយើងខ្ញុំអាចធ្វើតាមព្រះបន្ទូលព្រះអង្គស្រឡាញ់ព្រះបន្ទូលព្រះអង្គស្ដាប់ព្រះបន្ទូលព្រះអង្គហើយចង់អានព្រះបន្ទូលព្រះអង្គប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គរាល់ថ្ងៃនៅក្នុងជីវិតរបស់យើងខ្ញុំដើម្បីយើងខ្ញុំបានផ្លាស់ប្រែដើម្បីយើងខ្ញុំបានជាពន្លឺបំភ្លឺនិងជួយដល់អ្នកដទៃទៀតគេបានស្គាល់ព្រះអង្គតាមរយៈជីវិតរបស់យើងខ្ញុំដែរក៏អរព្រគុណនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ